បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងសិក្សាពីលំហាត់ប្រូបាតលំហាត់ពេជ្រគណិតបាទថ្ងៃនេះយើងសិក្សាគណិតវិទ្យាម្ដងដែលនិយាយពីលំហាត់ប្រូបាតតើចង់ដឹងថាលំហាត់ប្រូបាតហ្នឹងគេត្រូវដោះស្រាយយ៉ាងដូចម្ដេចនិងប្រើរូបមន្តយ៉ាងដូចម្ដេចដើម្បីងាយស្រួលក្នុងការសិក្សាសម្រាប់បងប្អូនសិក្សានុសិស្សយើងទាំងអស់គ្នាហើយអានេះខ្ញុំនឹងលើកយកលំហាត់តូចមួយដែលជាលំហាត់ទី1មកបង្ហាញជូនបងប្អូនទាំងអស់គ្នាតើចង់ដឹងហ่าថាលំហាត់កំផ្លិចនោះយ៉ាងដូចម្ដេចយើងតាមដានទាំងអស់គ្នាហើយបងប្អូនណាចូលមកមិនទាន់បានចុច Subscribe សូមចុច Subscribe ឲ្យខ្ញុំអ្នកមួយមកដើម្បីទទួលបាននៅវីដេអូថ្មីថ្មីជាបន្តទៀតពីយើងខ្ញុំហើយណាមួយដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវាដើម្បីលើកទឹកចិត្តខ្ញុំបន្តិចមកបងប្អូនហ្នឹងហើយដល់ឥឡូវលំហាត់ជើងចេញមកហើយថ្ងៃហ្នឹងសិក្សាលំហាត់ប្រូបាតទី1លំហាត់ទី1គេនិយាយថាគេចង់ជ្រើសរើសសិស្ស3នាក់ក្នុងចំណោមសិស្ស10នាក់គេចង់ជ្រើសរើសសិស្ស3នាក់ក្នុងចំណោមសិស្ស10នាក់ដល់អញ្ចឹងខ្ញុំនិយាយមួយទៀតយើងដោះស្រាយលំហាត់ប្រូបាតហ្នឹងយើងត្រូវអានប្រធានវាឲ្យយល់ហើយយើងគិតថាគេចង់ជ្រើសរើសយកប្រមាណនាក់ហើយក្នុងនោះសិស្សវាមានប្រមាណនាក់យើងគិតអញ្ចឹងដើម្បីយើងងាយស្រួលក្នុងការដោះស្រាយវាហើយយើងអាចជាក្តាស់មួយយើងមកកត់ទុកបើគេសួរថាគេចង់ជ្រើសរើសសិស្ស3នាក់នឹងមានន័យថាគេយក3នាក់នឹងក្នុងចំណោមសិស្ស10នាក់យើងគិតអញ្ចឹងយើងអានតទៅទៀតដែលក្នុងនោះមានសិស្សប្រុស6នាក់និងសិស្សស្រី6សិស្សប្រុស6នាក់និងសិស្សស្រី4នាក់សរុបទាំងអស់វាសិស្ស10នាក់ហ្នឹងហើយគេសួរថារឹកប្រូបាតដែលគេជ្រើសរើសបានសិស្សប្រុស2នាក់និងសិស្សស្រី1នាក់នេះហើយដែលសំណួរគេចង់បានបងប្អូនត្រូវមើលយល់គេចង់សួរអីហើយគេប្រាប់អីខ្លះហ្នឹងហើយអញ្ចឹងយើងចូលដល់ចម្លើយដូចទៅចម្លើយរឹកប្រូបាតដែលគេជ្រើសរើសបានសិស្សប្រុស2នាក់និងសិស្សស្រី1នាក់អាហ្នឹងវាជាប្រូបាតលក្ខណៈបន្សំហើយគេសួរជ្រើសរើសអញ្ចឹងហ្នឹងហើយជ្រើសដល់អញ្ចឹងរូបមន្តប្រូបាតវាមិនករណីស្របឬករណីអាចករណីស្របឬករណីអាចហ្នឹងហើយអញ្ចឹងយើងរកករណីអាចវាសិនអូខេករណីអាចករណីអាចយើងដឹងថាសិស្សសរុបវាមាន10នាក់ហើយគេជើសរើសយក3នាក់ដល់អញ្ចឹងយើងទាញបានដោយយើងឆ្លើយប្រាប់គេអញ្ចឹងមកដោយសិស្សសរុបទាំងអស់មានចំនួន10នាក់ហើយគេជ្រើសរើសបានសិស្ស3នាក់ហ្នឹងហើយគេជ្រើសរើសយកសិស្ស3នាក់អញ្ចឹងមានន័យថា10ហ្នឹងវាយក3អូខេជើងតាំងដោយ NS ករណីអាចជើងតាំងដោយ NS អូខេហ្នឹងហើយយើងបាន NS នេះយើងតាំងដោយ NS ករណីអាចវាស្មើនឹងបន្សំយើងតាំងឲ្យសេពងខ្ចក់សិស្សសរុបវាមាន10នាក់10នាក់ហើយគេជ្រើសរើសយក3នាក់អញ្ចឹងមានន័យថា10ជា3
10^3 យើងមិនសល់មកវា10 factorial 10 factorial ដក10 ដក 3អាហ្នឹងរូបមន្តមិនសម10 ដក 3 fact គូនឹង3 fact វិញហ្នឹងអា factorial ហ្នឹងខ្ញុំជឿថាបងប្អូនសិក្សាថ្នាក់ទី10រួចហើយអញ្ចឹងខ្ញុំខ្ជិលបញ្យល់វាជាបន្តទៀតជាងថាឃើញ10ហ្នឹង10អានេះយើង10ដក3យើងគិតអាហ្នឹងមុន10ដក3សំ7 fact អញ្ចឹងយើងឥឡូវយើងបបែកមក10គុណ9គុណនឹង8គុណនឹង7ប៉ុណ្ណឹងហើយយើងឃើញថាពីបែកនេះវាមាន7 fact យើងអាចសម្រួលចោលបាន3 fact យើងអាចជា3ហ្នឹងហើយយើងអាចជា3គុណ2គុណ1តែអា1យើងមិនបាច់ដាក់គុណវាក៏បានដែរអំ7 7 fact ហ្នឹងយើងសម្រួលចោលយើងគុណខ្ចូលមកហើយយើងចែកយើងបាន120ហ្នឹងករណីអាចឃើញ120ពេលឃើញករណីអាចចឹងហើយយើងចាប់ដើមរកករណីស្របទៀតបាទយើងកររកចំនួនករណីស្របយើងឆ្លើយចំតទៀតមករកចំនួនករណីស្របយើងឃើញថាករណីស្របដោយគេប្រាប់ថាដោយគេជ្រើសរើសយកសិស្សប្រុស2នាក់ហ្នឹងហើយសិស្សប្រុស2នាក់និងសិស្សស្រី1នាក់មានន័យថាសិស្សប្រុសទាំងអស់វាមាន6នាក់អញ្ចឹងមានន័យថា6យក2ហើយសិស្សស្រីមាន4នាក់ហើយគេជ្រើសរើសយកសិស្សស្រី1នាក់អញ្ចឹងមានន័យថា4ហ្នឹងគេ4នាក់ហ្នឹងវាជាសិស្សស្រីតែសិស្សស្រីនេះគេយក1នាក់អញ្ចឹងមានន័យថា4យក1យើងឆ្លើយមកចំនួនករណីស្របជាងតាំងដោយ NA អាហ្នឹងខ្លាច់តែយើងតាំងមក NB NC even ក៏ស្រាញ់ចិត្តបងប្អូនហើយយើងឃើញថាស្មើនឹងបន្សំជាមួយនឹង6ឬ2សិស្សប្រុសវាមាន6នាក់ហើយគេចាប់ជា2នាក់សិស្សប្រុសមានន័យថា6ឬ2គុណនឹងយើងប្រើសញ្ញានឹងគុណនឹងសិស្សស្រី1នាក់មានន័យថាបន្សំរបស់វា4សិស្សស្រីវាមាន4នាក់សរុប4ហើយគេចាប់ជាសិស្សស្រី1នាក់មានន័យថា4យក1យើងធ្វើការបន្សំវាមួយទៀតមក6 6 fact ដក6ដក2វាស្មើនឹង4 fact គុណនឹង2 fact ហើយអានេះ4 4 fact លើ4ដក1សល់3 fact អញ្ចឹងហើយជាងឃើញថាអានេះ6ដក2សល់46យើងបបែកមក6គុណនឹង5គុណនឹង4 fact 4សម្រួលអស់ហើយយើងធ្វើបន្តទៀតមកឃើញថា4 fact 4 fact ថា4គុណនឹង3 fact អានេះ4ដក1សល់3 fact យើងអាចសម្រួលចោលហើយអានេះ30 30ចែក2បាន15 3 fact 3 fact អស់នៅសល់4អញ្ចឹងស្មើនឹង60 15គុណនឹង4មក60ដល់យើងឃើញករណីអាចហើយករណីស្របហើយយើងអាចទាញរកប្របាទរបស់វាបានដូចនេះយើងឆ្លើយមកបាទដូចនេះអាចំនួនប្របាទដែលគេចង់បាននឹងប្របាទដែលគេជ្រើសរើសបានគឺប្របាទតាំងដោយ PA ជាងតាំងដោយ A កន្លែងហ្នឹងករណីស្របយើង PA ស្មើនឹងចំនួនករណីស្របលើករណីអាចរូបមន្តរបស់វាបាទយើងឃើញថាករណីស្របយើងរកឃើញមិនឃើញ60ដល់លើករណីអាចយើងឃើញថា120យើងឃើញហើយ
យើងសម្រួលចោលសម្រួលចោលស្មើនឹង1 1/2 1/2 យើងចែកមកបាន 0.5 ហ្នឹងហើយ 0.5 វាជាប្របាទដែលគេជ្រើសបានហើយចំនួនប្របាទហ្នឹងត្រូវចាំឲ្យច្បាស់វាអត់មានខ្នាតទេចាំឲ្យច្បាស់អត់មានខ្នាតទេហ្នឹងហើយហើយលំហាត់ទី1វាមានតែប៉ុណ្្នឹងទេហើយខ្ញុំនឹងសិក្សាលំហាត់ប្របាទហ្នឹងឲ្យបានច្រើនដើម្បីបងប្អូនងាយស្រួលក្នុងការមើលវាហ្នឹងហើយបាទអញ្ចឹងលំហាត់ទី1ខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងហើយបងប្អូនណាដែលចូលមកមិនទាន់បានចុច Subscribe សូមចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តទៅទៀតពីយើងខ្ញុំដូចនេះខ្មែរ Update សូមជម្រាបលា